្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការបង្ហាញពីការប្រើប្រាស់ប្រព័ន្ធសិក្សារបស់កម្មវិធីសមមូលអប់រំកម្រិតមូលដ្ឋានតាមអ៊ីនធឺណិតដើម្បីប្រើប្រាស់ប្រព័ន្ធនេះបានយើងត្រូវអនុវត្តតាមមាតិកា3ចំណុចធំធំ1របៀបបង្កើតអ៊ីមែល2របៀបចុះឈ្មោះតាមរយៈ Facebook និង3ការប្រើប្រាស់ប្រព័ន្ធជាដំបូងយើងចាប់ផ្ដើមជាមួយរបៀបបង្កើតអ៊ីមែលដើម្បីបង្កើតអ៊ីមែលបានជាដំបូងយើងត្រូវភ្ជាប់ទូរស័ព្ទទៅកាន់អ៊ីនធឺណិតជាមុនសិនដែលមានដូចជា Wi-Fi ឬអ៊ីនធឺណិត data អ៊ីនធឺណិត data គឺ 3G 4G LTE របស់ទូរស័ព្ទបន្ទាប់មកចូលទៅកាន់កម្មវិធីរុករកបណ្ដាញឬ web browser មានដូចជាកម្មវិធី Safari សម្រាប់ iPhone ឬកម្មវិធីអ៊ីនធឺណិតសម្រាប់ទូរស័ព្ទ Samsung Oppo Huawei ជាដើមដើម្បីចូលទៅកាន់តំបន់បណ្ដាញណាមួយលោកអ្នកត្រូវស្គាល់អាសយដ្ឋានរបស់បណ្ដាញនោះអ្នកអាចវាយអាសយដ្ឋាននេះក្នុងរបារអាសយដ្ឋាននៃកម្មវិធីរុករកបណ្ដាញនៅក្នុងវីដេអូនេះដែរយើងយកគេហទំព័រ Gmail មកអនុវត្តរួចហើយវានឹងលោតផេកនេះឡើងបន្ទាប់មកចុចលើពាក្យ Create Account បន្ទាប់មកទៀតជ្រើសរើសយកពាក្យ For Myself រួចយើងនឹងចូលទៅកាន់ទំព័រថ្មីដើម្បីបំពេញព័ត៌មានផ្ទាល់ខ្លួនដូចជា First Name គឺជាឈ្មោះរបស់យើង Last Name ជានាមត្រកូល Username ជាឈ្មោះរបស់យើងដែលដាក់ភ្ជាប់ជាមួយនឹង Gmail Password ជាលេខសម្ងាត់ Emailនិង confirm គឺយើងត្រូវបំពេញលេខសម្ងាត់ម្ដងទៀតហើយលេខសម្ងាត់ដែលយើងដាក់អាចជាលេខអក្សរឬនិមិត្តសញ្ញាផ្សេងផ្សេងរួចហើយចុចលើប៊ូតុង next ដើម្បីបំពេញព័ត៌មានបន្ថែមទៀតសូមទស្សនាវីដេអូគំរូខាងមុខនេះបញ្ជាក់នៅកន្លែង username@gmail បើសិនជាឈ្មោះនឹងមានគេបង្កើតហើយឬក៏ជន់ជាមួយអ្នកដតីវានឹងលោត message ដូចនេះហើយវានឹងមាន suggestion ឈ្មោះឲ្យយើងរើសសម្រាប់ phone number លេខទូរស័ព្ទវា optional យើងចង់ដាក់ក៏បានមិនចង់ដាក់ក៏បានវាអត់សូវសំខាន់ទេ recovery email address ក៏ដូចលេខទូរស័ព្ទដែរយើងចង់ដាក់ក៏បានមិនចង់ដាក់ក៏បាននឹងអ្វីដែលយើងត្រូវបំពេញបន្តនោះគឺ month day year ខែថ្ងៃឆ្នាំកំណើតរបស់យើងនឹង gender គឺជាភេទហើយចុចប៊ូតុង next វានឹងលោតផេកមួយទៀតបន្ទាប់មកយើង scroll ចុះក្រោមចុចលើប៊ូតុង I agree ហើយរងចាំរហូតដល់ផ្ទាំង inbox របស់ Gmail ត្រូវបានបង្ហាញជាការស្រេច ឥឡូវនេះយើងចូលមកកាន់ចំណុចទី2
គឺរបៀបចុះឈ្មោះតាមរយៈ Facebook សូមទំនាក់ទំនងទៅកាន់លេខទូរស័ព្ទឬអ៊ីមែលខាងក្រោមដើម្បីសួរព័ត៌មានអំពីការចុះឈ្មោះពីមណ្ឌលសិក្សាដែលនៅជិតលោកអ្នកបំផុតបន្ទាប់ពីយើងមានអ៊ីមែលរួចហើយយើងអាចចុះឈ្មោះដើម្បីទទួលបានគណនី BIP សម្រាប់រៀនបានហើយដោយគ្រាន់តែចូលទៅកាន់គណនី Facebook របស់លោកអ្នករួចហើយចុចប៊ូតុងស្វែងរកបន្ទាប់មកវាយពាក្យថា BIP រួចចុចប៊ូតុងស្វែងរករួចយើងចុចលើពាក្យថា Basic Education Equivalency Program BIP វានឹងលោតទាំងផេក Facebook របស់ BIP បន្ទាប់ពីលោតទាំងផេក BIP សូមចុចលើពាក្យថា Sign up លោកអ្នកនឹងត្រូវបានទាញចូលទៅកាន់ទម្រង់បំពេញព័ត៌មានហើយកន្លែងដែលយើងត្រូវតែបំពេញនោះគឺមានណូតផ្កាយពណ៌ក្រហមដូចបង្ហាញក្នុងវីដេអូនៅពេលយើងបំពេញព័ត៌មានរួចហើយយើងត្រូវចុចពាក្យថាដាក់ស្នើបន្តិចក្រោយមកវានឹងលោតផេកដែលមានមេសេជបញ្ជាក់ថាអ្នកត្រូវបានចុះឈ្មោះរួចរាល់ហើយបន្ទាប់ពីលោកអ្នកបានចុះឈ្មោះរួចរាល់ហើយលោកអ្នកនឹងត្រូវបានតាក់ទងដោយក្រុមការងារដើម្បីបានគណនីសម្រាប់ប្រើប្រាស់ប្រព័ន្ធនេះឥឡូវនេះយើងចូលមកកាន់ការប្រើប្រាស់នៅលើ browserជាដំបូងយើងត្រូវចូលទៅកាន់ browser ដែល browser មានដូចជា Chrome, Firefox, Internet Explorer នៅក្នុងវីដេអូនេះយើងនឹងលើកយក browser Google Chrome មកអនុវត្តបន្ទាប់មកចុចលើប្រអប់ស្វែងរករួចយើងត្រូវវាយបញ្ចូលនៅគេហទំព័រ BIP គឺ bip.itc.edu.kh វានឹងលោតគេហទំព័រ BIP ដូចនៅក្នុងវីដេអូបន្ទាប់មកយើងក៏អាចបដូរភាសាខ្មែរឬភាសាអង់គ្លេសបានផងដែរដូចបង្ហាញក្នុងវីដេអូដើម្បីចូលទៅសិក្សាតាមប្រព័ន្ធ BIP នេះបានលោកអ្នកចាំបាច់ត្រូវមានគណនីដែលផ្ដល់ដោយក្រុមការងាររបស់ BIP សូមចុចលើប៊ូតុង Login រួចហើយសូមបំពេញព័ត៌មានគណនីរបស់លោកអ្នកដោយវាយបញ្ចូលនៅឈ្មោះអ្នកប្រើប្រាស់ username ឬ email និងលេខសម្ងាត់ password ឲ្យបានត្រឹមត្រូវរួចហើយចុចលើប៊ូតុង login ក្រោយពី login ហើយនៅលើទំព័រដើមយើងនឹងឃើញព័ត៌មានអំពីកម្មវិធី BIP និងមុខវិជ្ជាដែលយើងអាចរៀនបានហើយនៅត្រង់ icon ឬឈ្មោះអ្នកប្រើប្រាស់ដូចបង្ហាញក្នុងវីដេអូយើងអាចបដូរព័ត៌មានរបស់យើងបានដែរឬក៏ log out ដែល log out គឺយើងចាក់ចេញពីកម្មវិធីចំពោះមុខវិជ្ជានីមួយៗយើងអាចចុចលើចំណងជើងនៃមុខវិជ្ជានោះដើម្បីរៀនហើយនៅពេលដែលយើងចូលទៅមុខវិជ្ជាណាមួយជាលើកដំបូងយើងត្រូវចុចពាក្យថា Enroll me ដើម្បីចូលរៀនបានដោយបង្ហាញក្នុងវីដេអូ
នៅក្នុងមុខវិជ្ជានីមួយៗមានចំនួនមេរៀនច្រើនទៀតអាស្រ័យលើមុខវិជ្ជានោះហើយនៅក្នុងមេរៀនមានតេស្តឬសំណួរចំនួន1ជាដំបូងយើងត្រូវចាប់ផ្ដើមពីមេរៀនទី1បន្តបន្តដោយគោរពតាមលក្ខខណ្ឌត្រូវបញ្ចប់មេរៀនទី1ទើបអាចធ្វើតេស្តឬសំណួរនៃមេរៀនទី1បានបញ្ចប់មេរៀនទី1និងសំណួរនៃមេរៀនទី1ទើបអាចចូលមេរៀនទី2បានត្រូវធ្វើបែបនេះបន្តបន្តរហូតដល់អស់មេរៀននៅពេលដែលយើងចូលមេរៀនទី1សូមចុចលើប៊ូតុង Enter ដើម្បីចូលទៅកាន់មេរៀនសូមមើលការបង្ហាញនៅក្នុងវីដេអូចូលប្អូនចុចប៊ូតុងចាប់ផ្ដើមដើម្បីចូលទៅកាន់មេរៀនសួស្ដីប្អូនប្អូនតើប្អូនប្អូនសុខសប្បាយទេលោកគ្រូឈ្មោះកៅវិសិទ្ធមកពីសាលារៀនចំនួនថ្មីវិទ្យាល័យព្រែកលៀបមុខវិជ្ជាគណិតវិទ្យាដែលយើងរៀនចប់បានត្រឹមត្រូវយើងនឹងឃើញសញ្ញាឆែកនៅខាងចុងមេរៀនបញ្ជាក់បើយើងមិនបានរៀនឬរៀនតែមិនតាមលំដាប់លំដោយដូចជាការចុចរំលងវានឹងមិនមានសញ្ញាឆែកទេបន្ទាប់ពីមានសញ្ញាឆែកនៅខាងចុងមេរៀនយើងអាចធ្វើសំណួរនៃមេរៀនបានហើយលក្ខខណ្ឌនៃការធ្វើតេស្តឬសំណួរនៃមេរៀនគឺយើងត្រូវតែបានពិន្ទុ 50% ដើម្បីបានសញ្ញាឆែកហើយអាចរៀនមេរៀនបន្តទៀតបានប៉ុន្តែសម្រាប់ការធ្វើតេស្តនេះអាចធ្លាក់ច្រើនបំផុតតែ3ដងប៉ុណ្ណោះនៅពេលរៀនអ្នកទាំងអស់គ្នាចង់សួរសំណួរឬមើលការពិភាក្សារាល់បញ្ហារបស់សិស្សយើងអាចចូលទៅផ្នែកដំបូងឬលើគេបង្អស់នៃគ្រប់មេរៀននីមួយៗបានឥឡូវនេះយើងចូលមកកាន់ការប្រើប្រាស់តាម Mobile App វិញម្ដងការប្រើប្រាស់តាម Mobile App គឺយើងប្រើ App នៅក្នុងទូរស័ព្ទដៃរបស់យើងចំពោះការប្រើប្រាស់នៅលើទូរស័ព្ទដៃជាដំបូងយើងត្រូវទាញយកកម្មវិធី Moodle ជាមុនសិនដើម្បីរៀនបានហើយដើម្បីបានកម្មវិធីនេះមានដូចតទៅបើសិនជាយើងប្រើទូរស័ព្ទដៃប្រភេទ iOS គឺ iPhone ឬក៏ iPad យើងចូលទៅកាន់ App Store តែបើសិនជាយើងប្រើប្រាស់ទូរស័ព្ទប្រភេទ Android គឺមានដូចជា Samsung, Oppo, LG, Huawei យើងត្រូវចូលទៅកាន់ Play Store រួចយើងវាយពាក្យថា Moodle នៅកន្លែងស្វែងរកបន្ទាប់មកដំឡើងកម្មវិធីនោះនៅពេលដែលយើងដំឡើងកម្មវិធី Moodle រួចរាល់យើងចូលទៅកាន់កម្មវិធីនោះនៅក្នុងប្រអប់ Size Address យើងត្រូវវាយគេហទំព័រ bib.itc.edu.kh បន្ទាប់មកវានឹងលោតទាំង login ឡើងយើងត្រូវបញ្ចូល username និង password ដើម្បីចូលទៅកាន់ប្រព័ន្ធនៅពេលដែលយើង login ហើយវានឹងលោតទាំងសង្ខេបនៃការសិក្សារបស់យើងដូចជាមេរៀនដែលយើងធ្លាប់បានរៀននិងដំណើរការដែលយើងបានអនុវត្តបញ្ជាក់យើងនឹងមិនឃើញមេរៀនអ្វីទេបើយើងចូលលើកទី1ឬលើកដំបូងបន្ទាប់មកចុចលើពាក្យ Sign Home ដើម្បីចូលទៅទំព័រដើមដែលយើងនឹងឃើញព័ត៌មាន
ស្រដៀងទៅនឹងពេលដែលយើងប្រើលើ browser ដែរបន្ទាប់ពីចូលទៅទំព័រដើមហើយយើង scroll ចុះក្រោមយើងនឹងឃើញពាក្យថា available course ហើយ available course ហ្នឹងគឺមានន័យថាជាមុខវិជ្ជាដែលយើងអាចមើលនិងរៀនបានចុចលើពាក្យថា available course យើងនឹងឃើញមុខវិជ្ជាទាំងអស់ដែលមានហើយយើងអាចជ្រើសរើសមុខវិជ្ជាមួយណាដើម្បីរៀនដោយគ្រាន់តែចុចលើមុខវិជ្ជានោះឧទាហរណ៍យើងចូលទៅមុខវិជ្ជាភាសាអង់គ្លេសដូចបង្ហាញក្នុងវីដេអូយើងត្រូវចុចពាក្យថា Enroll me បន្ទាប់មកយើងអាចចូលទៅមេរៀននីមួយៗដោយចុចលើពាក្យថា Content បន្ទាប់មកយើងនឹងឃើញមេរៀននិងតេស្តឬសំណួរនៃមេរៀននីមួយៗយើងអាចរៀនដោយគោរពតាមលក្ខខណ្ឌដូចដែលបានប្រាប់នៅក្នុងការប្រើប្រាស់តាម browser ផងដែរសូមមើលមេរៀននៃការរៀនឬរបៀបរៀនរបស់យើងដោយចុចលើប៊ូតុងដែលបានបង្ហាញនៅក្នុងវីដេអូបន្ទាប់ពីយើងរៀនមេរៀនហើយយើងអាចធ្វើតេស្តដោយចុចលើតេស្តឬសំណួរនៃមេរៀនហើយយើងនឹងឃើញផ្ទាំងសំណួរចេញមកចំពោះការធ្វើសំណួរយើងត្រូវចុចលើប៊ូតុង Atom Quiz Now ដើម្បីចូលធ្វើសំណួរហើយនៅលើផ្ទាំងនេះក៏មានចំនួនដែលអនុញ្ញាតឲ្យយើងធ្វើតេស្តផងដែរដូចបង្ហាញនៅក្នុងវីដេអូបន្ទាប់ពីយើងរៀននឹងធ្វើតេស្តរួចហើយយើងក៏អាចដូរពីភាសាអង់គ្លេសមកភាសាខ្មែរបានផងដែរដោយគ្រាន់តែចុចតាមវិធីដូចបង្ហាញក្នុងវីដេអូក៏អាចចាក់ចេញពីកម្មវិធីនេះបានផងដែរដោយគ្រាន់តែចុចតាមវិធីដូចបង្ហាញក្នុងវីដេអូបញ្ជាក់ការប្រឡងបញ្ចប់ដើម្បីទទួលបានសញ្ញាបត្រសមមូលនឹងធ្វើឡើងចំនួន4ដងក្នុងមួយឆ្នាំគឺធ្វើឡើងនៅខែមីនាមិថុនាកញ្ញានិងខែធ្នូរៀងរាល់សប្តាហ៍ទី4នៃខែនីមួយៗហើយការប្រឡងនឹងធ្វើឡើងទៅតាមមណ្ឌលសិក្សានីមួយៗ